ថ្ងៃនេះបដូរពីអ្នកស្រឡាញ់ការចម្អិនមកធ្វើ vlogger ម្ដងហើយខ្ញុំនឹងចែករំលែកបទពិសោធន៍និងចំណាយនីមួយៗដែលខ្ញុំចាប់ផ្ដើមពីភ្នំពេញទៅដល់វៀតណាមហ្នឹងថាអស់ប្រមាណសម្រាប់ឡានក្រុងថ្ងៃនេះខ្ញុំនិងក្រុមគ្រួសារគឺយើងជិះយកឡានក្រុងកំហូតម្លៃសំបុត្រគឺម្នាក់20ដុល្លារជាទូទៅឡានក្រុងដែលទៅប្រទេសវៀតណាមភាគច្រើនគឺនៅម្ដុំអូឡ িম্ ពិកទល់មុខ Pharmacy ច័ន្ទពេញវងនិយាយថាថ្ងៃនេះដើរលេងជាមួយប្តីនិងម៉ាក់ក្មេកសិតតែអ្នកស្លន់ទាំងអស់ម៉ោង9មិនទាន់មកដល់នេះបាត់ហើយឡានក្រុងចេញម៉ោង10កន្លះសុំញ៉ាំបាយអត់ឲ្យញ៉ាំទៀតថាចាំញ៉ាំអីក្នុងឡាននៅបានហើយសំខាន់ក៏អីនៅក្នុងឡានក្រុងមួយមួយហ្នឹងធំគួរសមអាចអង្គុយបត់ជើងបានសន្ទុះក៏បានអីក៏បានគាត់ថាវារៀងចាស់បន្តិចបើឲ្យខ្ញុំ rate ពីឡានវិញគឺខ្ញុំឲ្យ7លើ10ព្រោះថាវាគួរសមទាំងសេវាទាំងអីគាត់ថាវាចាស់ចឹងណាហើយអ្នកទាំងអស់គ្នាមិនចាំសាច់កនឹងអត់ខ្ញុំហៅសាច់កសំណាងពេលខ្ញុំប្រកួតខ្ញុំពាក់តែហ្នឹងឯងតែសាច់កហ្នឹងមិនដែលជួយឲ្យខ្ញុំឈ្នះច្រើនសោះOK ឥឡូវយើងចាប់ផ្ដើមចេញដំណើរពីភ្នំពេញយើងទៅហើយបើតាមការព្យាករណ៍ទុកពី5ទៅ6ម៉ោងយើងនឹងទៅដល់ប្រទេសវៀតណាមឬក៏ហូជីមិញឬក៏មួយទៀតហៅថាភ័យនគរខាងបុគ្គលិកគេចាប់ផ្ដើមដើរប្រមូលប៉ាសពតហើយអ្នកដែលអត់មានទិញកៅអីដូចកូនអាប៊ីយ៉ាហ្នឹងគឺថាចំណាយអស់5រៀលដែរវាយប៉ាសពតចូលណានិយាយពីថាជិះឡានអត់ពុលទេមកពុលនឹងអាកូនខ្វេះខ្វាច់និយាយទៅវានៅអត់ស្ងៀមហ្មងពីអ្នកបងប្អូនវាបើវាបលែងគ្នាអីឯណាស់តែវាមកឆ្កៀលយើងដែរវាឲ្យវានាំគ្នាមកឆ្កៀលយើងទាំងពីរនាក់ខ្ញុំនឹងថាអត់ពុលឡានទេប៉ុន្តែកូននឹងមកខ្វៀលខ្វាច់ឲ្យវានៅអត់ស្ងៀមយើងទប់គូតវាផងអីផងហត់ហ្មងក្អួតនឹងកូននឹងតានិយាយទៅមក trip ហ្នឹងមិនដឹងថាគិតខុសគិតត្រូវទេមកជាមួយពួកគាត់ហ្នឹងគេពីរអ្នកសបាយតែម៉ែវាជាពិសេសគឺថាពុលហ្មងឈឺក្បាលវិលមុខលាបហិតប្រេងខ្យល់ប្រហែលសាចឹងទៅហើយឆសុកសុកគេច្អល់ទៅហូប burger គេថាគេសុំ burger មិនក៏មាន burger ឲ្យមកឲ្យគេពីម៉ែនេះចង់ក្អួតផងសោយផងហត់ចិត្តហ្មង OK អ្នកទាំងអស់គ្នាឥឡូវយើងចូលដល់ដីវៀតណាមហើយមិញចង់ថតកន្លែងព្រំទល់អីដែរប៉ុន្តែអត់បានថតដោយសារគេហាមមិនឲ្យថតចឹងហើយទាំងអស់នេះគឺជាជាយក្រុងរបស់គេនៅពេលដែលយើងធ្វើដំណើរទៅហូជីមិញគឺយើងនឹងឃើញរូបភាពបែបនេះឯងតាមជាយក្រុងនិយាយទៅអត់មានផ្ទះអីស្អាតទេគ្រាន់តែថាផ្ទះសាមញ្ញសាមញ្ញចឹងទៅគ្រាន់តែខ្ញុំបានចាប់អារម្មណ៍ដែរថាឃើញកន្លែងខ្លះមានម៉ុងគេដែលគេដាក់ថាភ្នោរបស់គេមើលមករៀងប្លែកខុសពីយើងឥឡូវហ្នឹងយើងជិះចូលរៀងកណ្ដាលក្រុងតិចហើយចាប់ផ្ដើមឃើញម៉ូតូឃើញឡានច្រើនមែនតើហើយចរាចរណ៍ឡាននិយាយពីថាវល់ហ្មងទាំងម៉ូតូទាំងឡានហ្នឹងយើងបុកមកវូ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 អត់មាន stop អត់មានអីសោះហើយអ្នកទាំងអស់គ្នាមានឃើញអីអត់ចំពោះខ្ញុំខ្ញុំឲ្យតែឃើញកន្លែងណាមានសម្រាមគឺខ្ញុំថតដែរចង់បង្ហាញអ្នកទាំងអស់គ្នាថាកាប់ពិតស្រុកខ្មែរយើងក៏ស្អាតដែរចង់ស្អាតជាងប្រទេសគេទៀតគ្រាន់តែថាកន្លែងកំសាន្តយើងនៅភ្នំពេញហ្នឹងវានៅមាន limit វាមិនទាន់ទលំទលាយដូចនៅប្រទេសគេតែប៉ុណ្ណឹងឯងទីបំផុតគឺយើងបានមកដល់ទីក្រុងហូជីមិញដែលចិត្តដល់បេនមែនតែនហើយចាគឺ8ម៉ោងមិនលេងសើចបងប្អូនអង្គុយបន្ទល់ខ្យល់ហ្មងណាមិនមែន6ម៉ោងគឺ8ម៉ោងចាហើយឥឡូវយើងបានមកចូល check in នៅអូតែលមួយដែលមានចម្ងាយត្រឹម10ម៉ែត្រពីចំណតឡានក្រុងនឹងទេហើយអូតែលនេះដែរមួយយប់គឺតម្លៃ35ដុល្លារអាចគេងបាន2នាក់ហើយមាន breakfast បន្ថែមទៀតសួរថាបន្ទប់នេះស្អាតអត់និយាយទៅវាអត់សូវស្អាតប៉ុន្តែវាអនាម័យល្អរបស់ដែលដាក់ឲ្យយើងប្រើក៏ល្អល្អដែរនិយាយទៅទីតាំងហ្នឹងដូចនៅភូមិខ្មែរចឹងសុទ្ធតែខ្មែរម្ដុំទៅនឹងតោះឥឡូវយើងមកដល់ផ្សារតាកាសម្រាប់ញ៉ាំអាហារពេលល្ងាចផ្សារហ្នឹងគេហៅថាផ្សារខំដីដែលមានចម្ងាយពីអូតាយ៉ាងច្រើន50ម៉ែត្រនិយាយទៅជាប់គ្នាហ្មងចិត្តចិត្តគ្នាទាំងអស់កន្លែងដែល shopping បានកន្លែងដែលញ៉ាំម្ហូបអីគឺនៅនឹងមានទាំងអស់ហើយនិយាយពីថាសូមសរសើរម៉ែក្មេកគាត់ប្រកែរើសតោងហ្មងកន្លែងអង្គុយអាត្រង់ធម្មតាអត់យកទេយកអាណាយីយោយីយោជិះឡានមួយថ្ងៃពុលក្អួតហើយមកជិះទូកដូចជិះទូកទៀតអង្គុយបដាចង់ក្អួតបដាប្រាប់ម៉ាក់ក្មេកតាហើយសម្រាប់ម្ហូបយប់នេះដែលខ្ញុំកំងគឺម្ហូបម្ជូរយួននិយាយទៅប្រចាំប្រទេសគេណាចង់ដឹងថាខ្មែរហើយវៀតណាមធ្វើឆ្ងាញ់អត់ដល់ពេលទៅគេដាក់ប្រភេទត្រីមួយដែលសិតតែឆ្អឹងខ្ចីមានទាំងកាពះខាងក្នុងក៏ឆ្អឹងខ្ចីក្បាលត្រីនោះក៏ឆ្អឹងខ្ចីដែរអ្នកទាំងអស់គ្នាដឹងថាត្រីនឹងជាប្រភេទត្រីអីអត់ព្រោះខ្ញុំសួរអ្នកនៅអ្នកនេះក៏គាត់ចេះតែភាសាវៀតណាមតែដឹងថាត្រីបើសិនជាត្រីនៅខ្មែរហ្នឹងគេហៅថាត្រីអីដែរទៅអ្វីដែលខ្ញុំដឹងគឺសាច់វាដូចត្រីពោប៉ុន្តែក្បាលវាទាំងអស់សឹងថាខ្ចីហ្មងសាច់ឆ្អឹងខ្ចីទាំងអស់ដែលយើងអាចញ៉ាំបានទាំងអស់កាពិតអ្នកទាំងអស់គ្នាអាចឃើញមាត់ខ្ញុំបានថាខ្ញុំពិបាកញ៉ាំមែនតែនតែខ្ញុំទៅវះធ្គាមកវាអត់តន់ជាសះហ៎អញ្ចឹងខ្ញុំប្រឹងញ៉ាំតែមួយជាហៀងក៏វាធ្វើទុកទាំងសងខាងឥឡូវវេទនាញ៉ាំហ្មងនេះអ្នកទាំងអស់គ្នាវាចេញមកឆ្អឹងខ្ចីអញ្ចឹងដែលយើងអាចញ៉ាំបានឆាប់ឆាប់និយាយទៅដូចឆ្អឹងមាន់អញ្ចឹងឆ្ងាញ់ហ្មងទោះឆ្ងាញ់ប៉ុណ្ណាក៏ខ្ញុំ give up ដែរមែនតាចោះអាយ៉ាស់ធ្គាមធ្គិញអស់ហើយលោកហើយលោកហើយវាពីថាចែនេះវិញអត់មានអីញ៉ាំទេបានសឡំជូរនឹងយោងតាព្រោះមកហូបនៅនោះបើមែនតែទៅសម្បូរដែរប៉ុន្តែសម្រាប់ក្មេងរៀងពិបាកតិចហើយខ្ញុំអត់ចង់ឲ្យកូនខ្ញុំញ៉ាំបាយឆាទៅបង្ខំឲ្យគាត់នឹងញ៉ាំសឡំជូរយូរនឹងទៅចេញពីផ្សារតាកាមកកលេចមកខាងឆ្វេងដៃឃើញមានមនុស្សច្រើនហាងច្រើនក៏ដើរទៅតាមមើលកាពិតកន្លែងហ្នឹងគឺជា walk street របស់គេណាទាំងអស់គ្នាហើយ walk street គេហ្នឹងវាថាវល់អូយជិះក៏នៅក្នុងហ្នឹងដើរក៏នៅក្នុងហ្នឹងឡានក៏នៅក្នុងហ្នឹងប្រហែលជាខ្ញុំចូលខុសថ្ងៃដឹង walk street គេឈ្មោះថាប៊ុយវៀន walk street ខ្ញុំមិនដឹងថាខ្ញុំហៅឈ្មោះកន្លែងគេត្រូវអត់ទេអ្នកទាំងអស់គ្នាប៉ុន្តែមកដល់កន្លែងនេះនិយាយមែនណាតាំងពីខ្មែរមួយថៃវាយគ្នាមក ភ្ញៀវនៅនេះគេនិយាយហ្មងថាពីមុនតែសៅរ៍អាទិត្យទេណាភ្ញៀវច្រើនឥឡូវអត់ទេភ្ញៀវច្រើនចឹងរាល់ថ្ងៃតោះកលេចមកមើលអ្នករំតាមបាគេវិញអូយរៀងគេកប់សេរីហើយខោកប់កលៀនមិនបាច់ថាតែផុសផុសហើយសំបីខ្ញុំស្រីស្រីក៏ខ្ញុំមើលដែរមែនតាអត់ទេតសើមែនតសើអ្នកនៅវៀតណាមនឹងស្រីស្រីគាត់ប្រកែថែខ្លួនគេស្អាតស្អាតហើយអ្នកទាំងអស់គ្នាជួយមើលលោកក្លឹបជាមួយវត្តជាប់គ្នាខ្ញុំមិនអាចសម័យចាញ់ទេថាដូនជីឬក៏លោកលោកសង្ឃនៅក្នុងនឹងគេធ្វើមិនយប់ឡើងកិច្ចពីកន្លែងវត្តហ្នឹងកលេចមកឃើញអឺណែអែមរបស់គេហើយមិនមែនមានតែមួយទេណាបងប្អូនអ្នកខ្លះគ្នានៅអៀនអៀនអញ្ចឹងគេក៏ធាក់តិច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 អញ្ចឹងណាហើយហាងនេះថតជាពិសេសសម្រាប់អ្នកដែលគាត់ចូលចិត្តអា vintage ទៅជុះកៅអៅក្នុងហ្នឹងលយលយមែនតើអញ្ចឹងថ្ងៃហ្នឹងសរុបគឺខ្ញុំចំណាយអស់63កន្លះទាំងដែលបុកចំណាយអូតាជុំគ្នាជាមួយប្តីខ្ញុំហើយនិងកូនខ្ញុំអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវគ្គ1កុំភ្លេចតាមដានវគ្គ2ស្អែកណាbye.